សូមគោរពនឹងជំរាបសួរទូរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនឹងជាទីមេត្រីជាបន្តសូមអញ្ជើញទូរទស្សនិកជនតាមដានទស្សនាព័ត៌មានអន្តរជាតិមុននឹងចូលដល់ព័ត៌មានពិសដាសូមជួបនឹងមេតិការព័ត៌មានសំខាន់ជាមុនសិនរដ្ឋាភិបាលកូរ៉េខាងត្បូងប្រកាសដាក់វិធានការចាត់តាលិខិតចំពោះអ្នកដំណើរមកពីប្រទេសចិនប្រធានាធិបតីមិចស៊ិចលោប៉េអូប្រាដ័រថ្លែងសន្ទរកថាលើបញ្ហាជញ្ជាំងព្រំដែននឹងការជជែកដេញដោលគ្នាលើច្បាប់ជីកអណ្ដូងរ៉ែយកទូងថ្មនឹងការប្រែប្រួលអាកាសធាតុនៅអាឡឺម៉ង់ទូរទស្សនិកជនជាទីគោរពផ្ដល់ព័ត៌មានជាដំបូងគេនេះដែរគឺមន្ត្រីកូរ៉េខាងត្បូងបាននិយាយនៅថ្ងៃពុធនេះថាអត្រាវិជ្ជមានវីរុសកូវីដ -19 នៃអ្នកដំណើរចូលពីប្រទេសចិនមានការថយចុះគួរឲ្យកត់សម្គាល់ចាប់តាំងពីប្រទេសនេះគឺបានពង្រឹងវិធានការដាក់ឲ្យនៅដាច់ឲ្យឡែកពីគេឬវិធានការចាត់តាលិខិតសម្រាប់ការចូលមកដល់នៃពលរដ្ឋរបស់ប្រទេសជិតខាងនោះ중국에대한방역강화조치가시행된이후លោកស្រីលឹមសុកយងជាមន្ត្រីទីភ្នាក់ងារគ្រប់គ្រងនិងបង្ការជំងឺកូរ៉េបាននិយាយនៅក្នុងសន្និសីទខ្លីមួយថាអត្រាវិជ្ជមានត្រូវបានកាត់បន្ថយជាង 10% ពីកម្រិតខ្ពស់បំផុតដល់ទៅចំនួន 30% បន្ទាប់ពីរដ្ឋាភិបាលកូរ៉េខាងត្បូងទាមទារលទ្ធផលតេស្តត្រូវតែអវិជ្ជមានចំពោះអ្នកដំណើរទាំងអស់មកពីប្រទេសចិនទីភ្នាក់ងារនេះបាននិយាយថាមនុស្សសរុបចំនួន 6,396 នាក់បានចាកចេញពីប្រទេសចិនសម្រាប់រយៈពេល6ថ្ងៃនេះចាប់ពីថ្ងៃទី2ខែមករាដល់ថ្ងៃទី7ខែមករាហើយបានចូលទៅកាន់ប្រទេសកូរ៉េខាងត្បូងដោយក្នុងនោះមានមនុស្សចំនួន 5,617 នាក់ត្រូវបានធ្វើតេស្តរួចហើយដោយទទួលបានលទ្ធផល 101,000 នាក់គឺវិជ្ជមានដែលស្មើនឹងអត្រាផ្ទុកជាវិជ្ជមានចំនួន 19.6% ឥឡូវនេះ대규모환자발생에따른신규변이우려등សម្រាប់ព័ត៌មានជាបន្តទៅទីនេះដែរគឺប្រធានាធិបតីអាមេរិកលោក Joe Biden និងប្រធានាធិបតីមិចស៊ិច Andres Manuel Lopez Obrador ព្រមទាំងនាយករដ្ឋមន្ត្រីកាណាដាលោក Justin Trudeau បានព្យាយាមទម្លាក់នៅភាពអន់ចិត្តរបស់ពួកគេទៅវិញទៅមកទៅលើការធ្វើចំណាក់ស្រុកនឹងការប្រតិកម្មនៅពេលដែលពួកគេបានជួបគ្នានៅក្នុងកិច្ចប្រជុំកម្ពុជាមេដឹកនាំអាមេរិកខាងជើងប្រចាំឆ្នាំមេដឹកនាំទាំងអស់បានផ្ដល់នូវការរួបរวมមួយនៅថ្ងៃអង្គារនេះបើទោះបីជាមានភាពតានតឹងដែលបានធ្វើឲ្យទំនាក់ទំនងរបស់ពួកគេកាន់តែពិបាកបើទោះបីជាលោក Biden បានធ្វើឲ្យការជួសជុលសម្ព័ន្ធភាពជាមូលដ្ឋានគ្រឹះនៃរបៀបវិរៈក្នុងគោលនយោបាយការបរទេសរបស់គាត់ក៏ដោយភាពតានតឹងបានកើតឡើងនៅចំពេលដែលលោក Biden និងលោក López Obrador បានជួបគ្នាកាលពីថ្ងៃច័ន្ទនេះដោយប្រធានាធិបតីមិចស៊ិចបានត្អូញត្អែពីការបោះបង់ចោលនិងការមើងងាយសម្រាប់តំបន់អាមេរិកឡាទីនប៉ុន្តែនៅពេលដែលពួកគេបានបិទកិច្ចប្រជុំកាលពីថ្ងៃអង្គារនៅក្នុងទីក្រុងមិចស៊ិចជាមួយនឹងសន្និសីទសារព័ត៌មានរួមគ្នាមេដឹកនាំទាំងអស់បានផ្ដល់នូវទស្សនវិស័យសុតិធិនិយមលោក López Obrador បានថ្លែងអំណរគុណដល់លោក Biden ដែលមិនបានសាងសង់ជញ្ជាំងបាំងព្រំដែនសូម្បីតែ1ម៉ែត្រដែលជាការជីកកកាយឡើងវិញនៅភាពមិនច្បាស់មួយសម្រាប់អ្នកកាន់តំណែងមុនរបស់គណៈបក្សសាធារណរដ្ឋគឺលោកដូណាល់ត្រាំគូមូហ្វីណាលីសាអេស្តាសេរេម៉ូនីកេទិនហ្គាន់តូដូសមួយបូណាសតាដេសសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះដែរគឺជោគវាសនានៃភូមិតូចមួយបានបង្កើតឲ្យមានការជជែកវែកញែកដល់ក្តៅកគុកនៅក្នុងប្រទេសអាឡឺម៉ង់ជុំវិញការបន្តប្រើប្រាស់ជុំថ្មនៅក្នុងប្រទេសនេះដែលមានសំណួរលើកឡើងថាតើដំណោះស្រាយលើការប្រែប្រួលអាកាសធាតុបានបង្ហាញពីភាពត្រឹមត្រូវនៃការបំពេញច្បាប់ដែរឬទេសកម្មជនបរិស្ថានត្រូវបានជាប់គាំងនៅក្នុងការប្រឈមមុខដាក់គ្នាជាមួយនឹងប៉ូលីសនៅសប្តាហ៍នេះនៅជុំវិញភូមិលូអេតសារ៉ាត់ភាគខាងលិចនៃទីក្រុងខូឡូញដែលដោយសារតែត្រូវបានគេឈូសឆាយសម្រាប់ការពង្រីកអណ្ដូងរ៉ែប្រភេទលីកនីននៅក្បែរនោះក្រុមអ្នកតវ៉ាបានបដិសេធកាលពីថ្ងៃអង្គារនេះដើម្បីស្ដាប់សេចក្តីសម្រេចរបស់តុលាការដែលហាមឃាត់ពួកគេពីតំបន់នោះមានអ្នកខ្លះជីកលេណដ្ឋានសាងសង់របាំងនិងដាក់នៅលើជើងទម្រជាក់នៅក្នុងគោបំណងដើម្បីបញ្ឈប់ម៉ាស៊ីនធុនធ្ងន់មិនឲ្យចូលដល់ភូមិនេះមុនពេលដែលប៉ូលីសប្រើកម្លាំងជំរុញពួកគេឲ្យត្រឡប់មកវិញការសិក្សាមួយបានបង្ហាញថាធ្យូងថ្មប្រហែល110លានតោនអាចទាញយកពីក្រោមភូមិលូអែលសារ៉ាត់
មកដល់ពេលនេះរដ្ឋាភិបាលនិងក្រុមហ៊ុនថាមពល OWE បាននិយាយថាធ្យូងថ្មនេះត្រូវការជាចាំបាច់ដើម្បីធានាសន្តិសុខថាមពលរបស់ប្រទេសអាល្លឺម៉ង់ដែលត្រូវបានច្របាច់បញ្ចូលគ្នាដោយការកាត់បន្ថយការផ្គត់ផ្គង់អ៊ូស្មានរបស់រុស្ស៊ីដែលប្រើប្រាស់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនងាកទៅចាប់អារម្មណ៍នៅក្នុងប្រទេសប៉េរូគឺនាយករដ្ឋមន្ត្រីប៉េរូលោកលូវីអាល់បាតូអូតារូឡាភីណារិនដាគឺបានប្រកាសនៅបំរាមគោចររយៈពេល3ថ្ងៃនៅក្នុងទីក្រុងពូណូដែលជាទីកន្លែងដែលមានមនុស្ស18នាក់ត្រូវបានគេសម្លាប់អំឡុងពេលមានការតវ៉ាមួយថ្ងៃមុនលោកនាយករដ្ឋមន្ត្រីបានប្រាប់សភាថាបំរាមគោចរនឹងចាប់ផ្ដើមនៅម៉ោង8យប់ម៉ោងនៅក្នុងស្រុកនឹងបញ្ចប់នៅម៉ោង4ព្រឹករៀងរាល់យប់ថ្ងៃបន្តបន្ទាប់លោកបានបន្តថានេះគឺជាវិធានការធ្វើឡើងនៅក្នុងគោលបំណងការពារអាយុជីវិតសេរីភាពនិងសុចរិតភាពរបស់ប្រជាជនទាំងអស់នៃទីក្រុងពុយណូករណីស្លាប់មនុស្សក្នុងចំនួនខ្ពស់បំផុតបែបនេះបានចាប់ផ្ដើមតាំងពីភាពចលាចលនៅដើមខែធ្នូនេះបានកើតឡើងបន្ទាប់ពីមានការដកតំណែងលោកផេត្រូកាស៊ីឡូជាប្រធានាធិបតីនិងត្រូវបានគេចាប់ខ្លួនរឿងនេះបានកើតឡើងបន្ទាប់ពីមានការថ្កោលទោសយ៉ាងធ្ងន់ធ្ងរក្នុងការប៉ុនប៉ងរំលាយសភានិងបានដឹកនាំការចាប់ប្រកាន់ផ្ទាល់ខ្លួនរបស់លោកផងដែរសូមបញ្ជាក់ថាមនុស្សសរុបចំនួន47នាក់បានស្លាប់ចាប់តាំងពីការតវ៉ាបានចាប់ផ្ដើមមួយខែមុនមកម្ល៉េះនៅពេលដែលអ្នកស្នងតំណែងរបស់លោកកាស៊ីឡូដែលជាអតីតដៃគូប្រជែងរបស់លោកគឺលោកឌីណាប៊ូលូអាតេបានឡើងកាន់តំណែងនៅថ្ងៃទី7ខែធ្នូមកដល់ពេលនេះក្រុមអ្នកស្រុករាប់លានអ្នកគឺបានប្រឈមមុខទៅនឹងការប្រមានពីទឹកជំនន់និងមនុស្សជិត 50,000 អ្នកគឺបានស្ថិតក្រោមការបញ្ជិះឲ្យជម្លៀសខ្លួនចេញក្នុងនោះមានទាំងក្នុងផ្ទះនិងអាជីវកម្មជាង 110,000 គ្មានអគ្គិសនីប្រើប្រាស់ដោយសារតែភ្លៀងធ្លាក់ខ្លាំងរន្ទះខ្យល់កន្ត្រាក់និងបំណាក់ដីជាដើមផងនោះមកដល់ពេលនេះអភិបាលក្រុងកាលីហ្វ័រញ៉ាលោក Gavin Newsom បាននិយាយថាយ៉ាងហោចណាស់មនុស្សចំនួន17នាក់បានស្លាប់ដោយសារព្យុះដែលបានចាប់ផ្ដើមបោកបក់កាលពីចុងខែមុននេះព្យុះដែលបានចាប់ផ្ដើមកាលពីថ្ងៃច័ន្ទនេះបានបង្កឲ្យមានភ្លៀងធ្លាក់កម្រិត45សង់ទីម៉ែត្រនៅតំបន់ភ្នំភាគខាងត្បូងនៃរដ្ឋកាលីហ្វ័រញ៉ាហើយបានពន្លិចរមណីយដ្ឋានជីស្គីស៊ីរ៉ានេវ៉ាដានៅក្នុងកម្រាស់ព្រិលជាង1ម៉ែត្រកន្លះឯណោះហេតុការណ៍រអិលបាក់ដីបានបិទផ្លូវជាច្រើនហើយទឹកហូរហៀកាត់ផ្ដាច់ផ្លូវ Highway ទៅជាផ្លូវទឹកផងដែរទឹកទន្លេបានប៉ោងឡើងពន្លិចផ្ទះអ្នកស្រុកក្នុងសហគមន៍តូចៗដែលជាប់គាំងដោយទឹកជន់ជោរនិងល្បាក់ភក់ថែមទៀតផងសូមបញ្ជាក់ព័ត៌មានអន្តរជាតិចុងក្រោយគេនេះដែរគឺនៅថ្ងៃពុធនេះព្រះគ្រូនៃព្រះវិហារកាតូលិកប្រចាំនៅក្នុងទីក្រុងស៊ីដនីអាថូនីហ្វីសឺបានចូលរួមគោរពវិញ្ញាណក្ខន្ធដល់លោកខាឌីណលចចផែលដោយរូបលោកបាននិយាយសង្កត់ធ្ងន់ថាលោកមិនមានការសង្ស័យទៅលើក្រុមជំនុំដ៏លេចធ្លោបំផុតរបស់អូស្ត្រាលីដែលមិនធ្លាប់មាននៅពេលនេះទេព្រះគ្រូហ្វីសឺបានលើកឡើងនៅកត្តាទាំងអស់នេះអំឡុងពេលនៃពិធីបុណ្យបែបសាសនានៅព្រះវិហារសាំងម៉ារីខាធេរ៉លទីក្រុងស៊ីដនីរូបលោកបានប្រាប់អ្នកកាន់សាសនាគ្រីស្ទថាលោកផែលបានផ្ដល់ភាពជាអ្នកដឹកនាំដ៏រឹងមាំនិងច្បាស់លាស់ក្នុងនាមជាអាចារ្យកាតូលិកទាំងនៅក្នុងទីក្រុងមែលប៊ននិងស៊ីដនីព្រះគ្រូហ្វីសឺបាននិយាយថាទស្សនវិជ្ជានេះគឺជាការចងចាំសម្រាប់អ្នកប្រវត្តិសាស្ត្រដើម្បីវាតម្លៃពីអតិពលរបស់លោកទៅលើជីវិតនៃក្រុមព្រះវិហារកាតូលិកនៅក្នុងប្រទេសអូស្ត្រាលីនិងលើពីនេះគឺមានលក្ខណៈសម្បូរបែបនិងមានរយៈពេលយូរសូមបញ្ជាក់ថាលោកផែលគឺជាទីប្រឹក្សាហិរញ្ញវត្ថុរបស់សម្ដេចប៉ុបហ្វ្រង់ស៊ីសដែលបានចំណាយពេល404ថ្ងៃនៅក្នុងមន្ទីរឃុំឃាំងតែម្នាក់ឯងនៅក្នុងប្រទេសអូស្ត្រាលីជាប្រទេសកំណើតរបស់លោកលើការចោទប្រកាន់ពីបទរំលោភផ្លូវភេទលើកុមារមុនពេលដែលមានការកាត់ទោសរូបលោកនិងត្រូវបានគេលុបចោលជាឯកច្ឆន្ទហើយលោកបានទទួលមរណភាពកាលពីថ្ងៃអង្គារសប្តាហ៍មុននៅទីក្រុងរ៉ូមទ
រទស្សនិកជនជាទីគោរពព័ត៌មានជាតិនិងអន្តរជាតិដែលទូរទស្សនិកជនបានតាមដានទស្សនានៅពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់ការចំណាយពេលក្នុងការតាមដានទស្សនារបស់អស់លោកអ្នកដែលខ្ញុំបាទរួមជាមួយនឹងក្រុមការងារសូមអរគុណសូមគោរពលា